នៅពេលមុននេះលោកសេឡែនស្គីបានអួតក្តែងក្តែងថាអ៊ុយក្រែនមានកងទ័ពកំពុងតែប្រយុទ្ធរហូតដល់ទៅ70ម៉ឺននាក់ឯណោះសវាកុំប្រិមត់វិលមកតាមន ীতি ព័រមីនថ្មីថ្មីពី Channel YouTube Admin Standar ក៏ដូចជា Facebook Page Admin Standar លោកប្រធានាធិបតីនៃប្រទេសអ៊ុយក្រែនលូវ៉ូឌីមសេឡែនស្គី ការពីថ្ងៃសៅបានប៉ាន់ប្រមាណថាកងកម្លាំងប្រដាប់អាវុធជាតិរបស់ខ្លួនមានចំនួន74000នាក់ឯណោះលូសេឡែនស្គីបានបារបបោសទូរទស្សន៍អ៊ុយក្រែន24ថាយើងមានមនុស្ស74000នាក់នៅថ្ងៃនេះហើយអ្នកអាចមើលឃើញលັດភាពនៃកិច្ចខិតខំប្រឹងប្រែងដែលធ្វើឡើងដោយ បា70000នាក់ដែលក compung ប្រយុទ្ធអត់ឈប់ឈរជាមួយនឹងកងតបរុស្ស៊ីលោកបានិយាយទៅថាអ៊ុយក្រែនមានបុគ្គលិកយោធាតិចជាង30000នាក់រួមទាំងទីហ៊ានត្រៀមប្រយុទ្ធចំនួន100000បា20000នាក់មុនពេលរុស្ស៊ីចាប់ផ្ដើមប្រតិបត្តិការយោធានៅក្នុងខែកុម្ភៈកន្លងទៅលោកក៏បានចោះហត្ថលេខាលើក្រដាស់មួយនៅដើមឆ្នាំ2022 តាមបីបង្កើនចំនួនរបស់ពួកគេយ៉ាងហោចណាស់1សែនអ្នកបំផាមទៀតប្រពន្ធ2 spotting អញ្ចឹងបងប្អូនអោកគ្រាច្បាស់ហើយបាទច្បាស់ហើយថាអ៊ុយក្រៃមានទិហេនរហូតដល់ទៅ7សែនអ្នកឯណោះក៏ប៉ុន្តែបើកការប្រយុទ្ធជាមួយនឹងបាទប្រទេសរុស៊ីបាទប្រយុទ្ធជាមួយនឹងប្រទេសរុស៊ី អ៊ីចឹងបងប្អូនទាំងអង្គទៀតតពតដំណឹងអឺព័រមៀននេះបងប្អូនចូលរួមបញ្ចេញមតិយោបល់បាទម្នាក់មួយផងបាទម្នាក់មួយផងហើយយើងនឹងរងចាំអឺតាមដានបាទនៅព័រមៀនវិវត្តថ្មីបាទព័រមៀនវិវត្តថ្មីឃើញថាมารយៈពេលចុងក្រោយសង្គ្រាមនៅអ៊ុយក្រែននេះគឺมันមានការថមថយទេប្រិយមិត្ត បាទគឺมันមានការຖອຍថយណាទីឃើញថាការប្រយុទ្ធគឺកាន់តែធុំទៅធុំទៅបាទធុំទៅធុំទៅអញ្ចឹងបងប្អូនបាទតេតតងទៅនឹង program នេះយើងរងចាំតាមដានបន្តទៅទៀតហើយយើងក៏នៅลําអត់ជួននៅព្រឹត្តិការណ៍បាទថ្មីថ្មីនេះដែលតេតតងទៅនឹងការឆ្លៀនពៀនរបស់រុស៊ីទៅលើប្រទេស បាទអ៊ុយក្រែននឹងទៅលើបាទប្រទេសមួយចំនួនទៀតដូចជាហ្វាងឡង់និងស៊ុយអែតហ្នឹងហើយហ្វាងឡង់និងស៊ុយអែតតក្កតងតនឹងអន្តរប័នព័រមៀនក៏មានតែប៉ុណ្ណឹងដែរជាចុងក្រោយបាទសូមជម្រាបលា